សូមគោរពជំរាបសួរដល់បងប្អូននិងអ្នកទាំងអស់គ្នាដែលចូលមកកាន់វីដេអូនេះនៅក្នុង Channel YouTube Janne JN Share វីដេអូនេះដែរខ្ញុំនឹងបង្ហាញករណីតូននេះដែលមានបញ្ហាបាទធាក់បញ្ឆេះបញ្ចូលលេខឆក់រលត់បើសិនជាយើងចង់ជិះឲ្យដំណើរការទៅមុខតើយើងអត់លេខឲ្យម៉ូតូដំណើរការទៅវិលកង់ក្រោយទៅយើងអាចជិះបានបាទហើយវាពិបាកក្នុងការជិះបងប្អូនពេលដែលយើងដឹកទម្ងន់ធ្ងន់នេះចឹងពេលដែលយើងដាក់លេខគឺវាឆក់រលត់អញ្ចឹងពេលដែលយើងដាក់ធ្ងន់គឺយើងមិនអាចឲ្យវិលកង់បានទេអញ្ចឹងយើងត្រូវធ្វើការជួសជុលហើយករណីម៉ូតូនេះផ្ទាល់យើងនឹងទៅមើលការជួសជុលទាំងអស់គ្នាតើវាបណ្ដាលមកពីអ្វីហើយសង្ឃឹមថាវីដេអូនេះបងប្អូននឹងចូលចិត្តជួយចុច like បើមិនទាន់បានចុច subscribe ជួយចុច subscribe និងដាក់រូបកណ្ដឹងផងដើម្បីទទួលបាននូវវីដេអូថ្មីពីខ្ញុំបាទ Janne JN Share សូមអរគុណទុកជាមុនបាទឥឡូវយើងទៅធ្វើការទស្សនាវីដេអូទាំងអស់គ្នាដើម្បីទទួលបាននូវចំណេះដឹងបច្ចេកទេសជួសជុលម៉ូតូដែលមានបញ្ហាដាក់លេខឆក់រលត់
bay này trâu với nhau vẫn vừa bị kèn khóp là ngày dừng đã trường bay cho trường khóp trâu máu thì đã trường khóp trâu máu tất nhiên đã khóp trâu lắm đã khóp trâu tam ở mùi khóp nó đã trâu được không trường khóp của tôm tịch như hai tới trong những đám so tam cào nhé ok ឥឡូវយើងរៀបរួចរាល់ហើយឥឡូវយើងទៅធ្វើការបញ្ឆេះសាកតើវាដំណើរការដាក់លេខទៅឆក់រលត់ទៀតអត់ណាបាទអញ្ចឹងការធ្វើឲ្យលក្ខណៈធ្វើឲ្យម៉ូតូបាទដាក់លេខឆក់រលត់ណាគឺបញ្ហាមកពីក្របបន្ទប់ស្បែកឬក៏លំបាកស្បែកនេះហើយចំពោះម៉ូតូនេះក៏គឺមកបណ្ដាលមកពីបញ្ហាកែងក្របបន្ទប់បន្តិចអូខេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការចូលរួមទស្សនាវីដេអូនេះពីដើមដល់ចប់បើចូលចិត្តជួយចុច like ចុច subscribe និងដាក់រូបកណ្ដឹងម្នាក់ៗផងដើម្បីទទួលបាននូវវីដេអូថ្មីជម្រាបលា